អរុនពូមេជារាស្មីពីទឹះបូព៌ាព្រះសង្ឃក៏និមន្តឡើងឆាន់គូឲ្យមានសេចក្តីជ្រះថ្លាព្រះសង្ឃច្រើនញាតិញោមរាប់រយអង្គសង្ឃរាប់រយអង្គផងនឹងបានអីឆាន់ហ្នឹងនេះហើយនៅលឺតែសំឡេងសត្វញាតិញោមលឺណាសំឡេងសត្វអូញាតិញោមហើយអាត្មាក៏ខានឃើញយូរហើយកាកោខ្ញុំយើងតាំងនិយាយថាអូខ្ញុំឆាយបាទបងខ្ញុំផល្លាខ្ញុំនៅណាខ្លះទៀតទេគុណចាស់អីវ៉ាំងម្ចាស់ថ្លៃហើយខ្ញុំនៅបាត់ដំបងខ្ញុំនៅអាមេរិកអញ្ញោមថ្មចង់ជម្រាបកាកោញោមដែលយើងតែងឮពាក្យថារងាបកាកោបាទញោមណាមដែលឃើញកាកោហើយគុណចាស់ហ្នឹងអត់ឃើញឡើងឆាន់ទេមានមួយអង្គពីរអង្គដែរតាមើលនេះញោមកាកោនេះអាត្មាឡាយទៅញាតិញោមហើយជាមិនច្បាស់ប៉ិនបើអាត្មាអ្នកនៅនេះផ្ទាល់ស្អាតមកបែបដែរញោមស្អាតឡើងផ្កានេះផ្កាដូចគេហៅថាកាកោបើកាកោនេះទៅផ្លែតែផ្លែនោះនេះដើមវាញោមដើមវាអងណាទេលោកគឿងអចាំមិនលោកអត់ឡើងឆាន់មិនមើលទៀតមើលក្រែងលោសល់ទៀតនេះនេះញាតិញោមប្រសងលោកអូញោមសុខុនមកនៅសក្កមន្តោអាត្មាបង្ហាញពីវត្តបង្ហាញពីក
ការឆានចុករបស់ព្រះសង្ឃអឺនឹងបានឲ្យឆានហ្នឹងបានឲ្យឆានហ្នឹងអូថ្ងៃនេះមីអាវិឆាអូណាសាទរកូនអូនេះញោមវិឆាឆាមីអូញោមស្រីបានឲ្យប្រកែកលោកហ្នឹងហើយខាងណាអូដល់កំសត់ដល់ណានេះទឹកអីកូនទឹកម្ទេសណាអូអរេឆានដើម្បីរស់ដើម្បីរៀនត្រួតត្រងពុទ្ធសាសនាត្រួតត្រងព្រះធម៌ព្រះវិន័យរបស់ប្រជញ្ញស្រីបានជាបានស័យដើម្បីធ្វើការរួចផុតចាក់ទុកនេះជីវភាពរស់នៅរបស់ប្រសង់វត្តប្រសាទស្រះកណ្ដាលខ្ចាស់ពោថ្ងៃខ្លះក៏បបងថ្ងៃខ្លះក៏មីថ្ងៃខ្លះក៏បាយមីបាយមីបបបាយមីបបប្រហែលមុខណាស់ហើយថ្ងៃខ្លះក៏មានញាតិញោមសទ្ធាជ្រះថ្លាទៅក៏បានអាហារប៉និតអីទៅប៉ិនថ្ងៃខ្លះក៏យ៉ាងឯងដូចដែលញាតិញោមបានឃើញតាមការឡាយនេះខាន់បានស្មានឆ្អែតដែរក៏ណែឬក៏មិនឆ្អែតយើងថែមទឹកមកកៅពីកៅទៅអើតហើយពីភាពរស់នៅរបស់ព្រះសង្ឃទីមីឆាណានេះមេកត់អីមកល្អហ្នឹងនេះតាមដានគង់ឲ្យត្រង់ហ្នឹងកូនណាគង់ឲ្យត្រង់កុំឲ្យខូចឆ្អឹងឲ្យត្រង់ភ្លឹងអញ្ចឹងទៅដល់ពេលនេះរៀនគង់ឲ្យត្រង់ត្រង់កូនឲ្យត្រង់ត្រង់វាធ្វើឲ្យឆ្អឹងរបស់យើងហ្នឹងអត់មានបញ្ហាមានបញ្ហាហើយកុំគួងមុនហើយរបស់ខ្លះអាចបន្លំឆាន់មុនបានក៏កុំឆាន់ចាំជុំគ្នាហើយចាំឆាន់អានេះគេហៅថាសាមគ្គីគ្នាសាមគ្គីទាំងឆាន់ហើយយើងត្រំប៉ុណ្ណឹងបានយើងទៅត្រំអីបានទៀតឬអត់កូនឬអេអឺហ្នឹងហើយចាំពេលសូត្រធัวចប់ចាំឆាន់ព្រមគ្នាហើយគង់ឲ្យត្រង់គង់មិនដែលហៅថាត្រង់ត្រង់ប្រកាយហើយផ្លឹងដូចតាហ៊ានអញ្ចឹងហ្នឹង
មើលគេហាត់ទៅហ៊ានហ្មិចអានោះមានដាក់មកអត់ហ៎អឺអូបងប្អូនគេកងដៃគ្នាមកណាអូបងខ្លួននោះកណែនេះណាបងកាច់អញ្ញនួយប្រសង់អីរហង្គគួងនៅវត្តប្រាសាទស្រះកណាខ្ចាស់ភូមិបោះស្បូវស្រុកបណិតព្រះខេត្តបន្ទាយមានជ័យបងហើយទទួលផាត់ពេលព្រឹកទទួលផាត់ឲ្យរៀនក្រៅពីម៉ោងរៀនក៏ធ្វើកិច្ចវត្តបោះសម្អាតវត្តអារាមគួរដល់សេចក្តីជ្រះថ្លាយ៉ាងហើយគឺសូមពុទ្ធបរិស័ទទាំងអស់ព្រះអរជ្រះថ្លាអនុមោទនាបុណ្យឲ្យបានគ្រប់ព្រះអង្គគ្រប់គ្នាជាពិសេសញាតិញោមនៅឯនីសមុទ្រនៅក្រៅប្រទេសមានអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់នឹងប្រទេសមួយចំនួនទៀតបារាំងក៏តកណាប្រសងលោកពីទីយល់លេខណតងតនអាយចម្រៃចាក់ពួនចម្លាយប្រាចេញនៅថាប្រឡាយជាវិញចេញថ្ងៃទៅថាទៅរោសវិញាសំទោសតនអាយរោចាក់ពួនបាទជាជាសាស្បាយទៅជាទេទេវៈចេញមកពីសាលាឆាន់បន្តមកកាន់ភូមិសាសទីតាំងហើយញាតិញោមមើលទេសភាពពេលព្រលឹមអាញាតិញោមបានឃើញហើយទិដ្ឋភាពប្រសង់លោកទទួលចង្ហាន់មិញនេះ
គឺមីឆាព្រោះមីឆាជាមួយទឹកម្ទេសហើយជាង200អង្គមើលទៅប្រសង់ឡើងលហាចពោប្រសង់ឡើងច្រើនទៀតញោមហើយនៅក្នុងជីវិតប្រសង់នេះថ្មសង្កេតឃើញមានចំណុចគួរដល់សេចក្តីជ្រះថ្លានឹងការគោរពមានច្រើនណាស់ប៉ុន្តែថ្មសូមលើកខ្លីៗដែលលោកអាចធ្វើបានហើយលោកមានចំណុចផ្លែកខុសពីកុហកទី1គឺលោកលះបង់ផ្ទះសបែងលះបង់ឪពុកម្ដាយលះបង់មិត្តសម្លាញ់គឺលោកមានការលះបង់ពុកម្ដាយហ្នឹងយើងដឹងហើយសេចក្តីស្រឡាញ់រវាងកូនរវាងពុកម្ដាយហ្នឹងពេលខ្លះយើងទៅណាត់បានទេដោយសារឆ្ងាយពីពុកម្ដាយឆ្ងាយពីផ្ទះសបែងតែប្រសង់អ្នកបួសយើងមើលពីជន់ត្រឹម5ឆ្នាំ6ឆ្នាំ7ឆ្នាំនេះគឺពេញត្រូវការភាពកក់ក្ដៅពីពុកម្ដាយហើយប៉ុន្តែលោកលះបង់បានដោយផ្អែកលើហេតុផលផ្សេងៗអាចថាលោកជាកុមារកំព្រាអាចលោកមិនកំព្រាទេតែពុកម្ដាយចំណាក់ស្រុកទៅធ្វើការនៅឆ្ងាយឬក៏អាចថាលោកនៅផ្ទះនៅជាមួយពុកម្ដាយអត់មានសាលារៀនមានដែរតែសាលារៀននៅឆ្ងាយវាអាចមកពីកត្តាជីវភាពអត់មធ្យោបាយដើម្បីបន្តការសិក្សាអីប៉ុន្តែក៏នៅតែសរសើរថាលោកលះបង់បានទី1ទី2លោកលះបង់ភាពសុបាយលះបង់ភាពសុបាយដែលក្នុងវ័យរបស់លោកគេហៅថាយុវវ័យឬក៏កុមារភាពដែលទៅការលេងសើចច្រើនណាទៅការសុបាយទៅត្រូវការជួបជុំមិត្តភ័ក្តិត្រូវការដើរហើរត្រូវការសម្ភារៈនិយមត្រូវការអីហ្នឹងប៉ុន្តែដល់មកបួសមានសម្ភារៈនិយមអីកើតញាតិញោមនៅកុហកខោអាវមិនដឹងម៉ាកម៉ូដអីខ្លះហើយចេញតាមសម័យកាលចេញតាមឆ្នាំប៉ុន្តែប្រសង់ស្បង់ស្បាយទៅតែត្រាយជីវលលោកជាង2000ឆ្នាំហើយតាម៉ូតហ្នឹងម៉ាក់ហ្នឹងនឹងឲ្យលោកអាចរស់នៅក្នុងសភាពបែបហ្នឹងបានលោកត្រមនឹងតន្ត្រីធន់នឹងវ័យវ័យដែលលោកអាចធ្វើបានហ្នឹងតែញាតិញោមខ្លះក៏ថាំងធ្វើមិនបានឯកូនអើយកណាតបាយល្ងាចកណាត្រមមិនបានផងចឹងបានគាត់ហ៊ានថ្វាយគុំលោកដោយសារឃើញគុណធម៌ឃើញសេចក្តីល្អរបស់លោកមានកន្លែងហ្នឹងទី3លោកមានចំណុចពិសេសត្រង់ថាលោកតុបស្កាត់ចំពោះកិលេសក្នុងបតីរបស់លោកក្នុងចិត្តរបស់លោក
លោកមានកិច្ចប្រតិបត្តិត្រួតត្រងព្រះធម៌ព្រះវិន័យនេះក៏ជាចំណុចមួយដែលយើងឃើញហើយគួរដល់សេចក្តីជ្រះថ្លាដែរមិនឃើញហើយស្អាតណាស់ណាំចាស់ថ្លៃអើយទៅណាបើឃើញហើយជ្រះថ្លាបើឃើញហើយជ្រះថ្លាគោរពស្រឡាញ់ជ្រះថ្លាហ្នឹងហ្មងយ៉ាងហើយឲ្យខ្ញុំប្រកាសអាត្មាសូមចូលរួមបន្ថែមលើការបង្ហាញទិដ្ឋភាពប្រសងហើយឥឡូវនេះសัตว์ញោមអូមើលឃើញសัตว์ពេះពេញផ្ទៃវត្តបោះនោះកន្លែងណាក៏សัตว์អូមើលញោមសប្បាយសัตว์អាត្មាថានឹងរោគចំណីញោមចំណីមុខវាំងណាមុខវាំងមានចំណីសัตว์យើងវាអត់មានហើយសัตว์វារោគចំណីខ្លួនវាបើយើងបាចំណីរឿយរឿយទៅប្រហែលជាវត្តយើងនេះនឹងคล้ายទៅជាទេសចរផ្នែកខាងសัตว์ទៀតទេសចរផ្នែកខាងសัตว์ដែលមកអាស្រ័យនៅនឹងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះបងហើយញាតិញោមពុទ្ធបរិស័ទសួនច្បារដែលប្រសង់ថែតំលង្ខៀវពេលខ្លះយើងគិតថាងនៅស្រុកស្រែដាច់ស្រយាលបែបនេះមិនគួរមានការរៀបចំឡើងបៃតងបែបនេះប៉ុន្តែអាត្មាខ្ញុំប្រកាសណាចង់ពិតប្រកេនដែរថាគ្រប់យ៉ាងវាចេញពីការចាប់ដើមណាខ្ញុំកែបញ្ញឿនគ្រប់យ៉ាងចេញពីការចាប់ដើមបើយើងអត់ចាប់ដើមរៀបចំធ្វើទេក៏វានៅតែអត់បាននឹងឯងតែបើយើងប្រឹងប្រែងយើងចាប់ដើមធ្វើវាក៏នឹងបានទៅវានឹងបានញញញោមមើលព្រះវិហារហើយមួយទៀតយើងកុំពឹងលើទេវតាពឹងលើព្រេងសំណាងពេកមិនមែនថាយើងមិនជឿព្រេងសំណាងមិនជឿទេវតាទេប៉ុន្តែពេលខ្លះយើងផ្អែកលើពួកក្រៅពីខ្លួនឯងនោះក៏វាជាចំណុចខ្សោយរបស់យើងដែរហើយបុរាណយើងក៏បានបង្រៀនច្រើនដែររឿងនេះបើថាមុននឹងឲ្យទេវតាជួយយើងត្រូវជួយខ្លួនឯងជាមុនសិនបើហើយយើងពិសោធន៍មើលក្នុងពុទ្ធសាសនាពុទ្ធសំដែងថាអ្នកណាធ្វើអ្នកនឹងទទួលសត្វតហេតុផលមួយដែលយើងអាចពិសោធន៍ហើយនឹងទទួលផលបានទៀតបើហើយយើងចេះតែស្រែកអូឯងវាគ្មានសំណាងដូចគេឯងវាគ្មានទេវតាជួយដូចគេតាមពិតណាអ្នកមានមួយចំនួនធំមែនតិចទេច្រើនណាដែលគាត់ប្រឹងលំបាកគេថាលំបាកមុនសំណុកក្រោយព្រោះឃើញផលពលគឺសេចក្តីសុខដែលទទួលបានពីកិច្ចខិតខំប្រឹងប្រែងហ្នឹងហើយបានគាត់ប្រឹងអ្នក
ដូណាត់ដូចនៅអាមេរិកកាំងឬក៏អ្នកធ្វើការអីក៏ដោយគ្រប់តែការងារហ្នឹងគឺថាត្រូវប្រឹងប្រែងទៅយកចិត្តទុកដាក់ណាតម្រុំបានផលទទួលបានអ្នករៀនសូត្រដូចគ្នាដែរប្រឹងទៅតែងប្រឹងអានប្រឹងស្វាធ្យាយមែនទែនបានអាចសម្រេចផលហើយពេលខ្លះយើងមើលឃើញតែពេលដែលគេទទួលផលហើយស្រាប់តែគិតមកខ្លួនឯងថាឯងមិនក៏មិនដូចគេឯងធ្វើបន់ដែរមិនក៏បន់មិនជួយដូចគេអានឹងកាន់តែធ្ងន់ធ្ងរទៀតហើយតាមពិតអត់មានការប្រៀបធៀបបែបហ្នឹងទេបន់ទូនទីរបស់បន់វាតែងនាំផលពលគឺសេចក្តីសុខមកឲ្យទូនទីរបស់បាបគឺតែងផ្ដល់នៅផលពលគឺសេចក្តីទុក្ខមកបុគ្គលឲ្យមែនថាធ្វើបន់ដែរប៉ុន្តែបន់ឲ្យផលមែនទេយើងមិនអាចបដិសេធផលនៃអំពើកម្មបានទេគាត់ថាចន្លោះប្រហោងហ្នឹងពេលហ្នឹងបន់មិនតាន់ឲ្យផលតែឲ្យបាត់មិនឲ្យផលនោះគឺគ្មានទេបាទតែសភាពវត្តប្រាសាទស្រះកដាខ្ចាស់នេះញាតញោមពុទ្ធបរិស័ទជើញមកគឺថាផ្លែកបើផ្លែកឥឡូវនេះយើងមានសួនច្បារយើងមានដើមឈើបានម្លប់ទៅឈឹងទៅឆៃយើងមានចាត់ដីតំណាងប្រទេសឥណ្ឌាភូមិលង្កាហើយយើងកន្លែងណាក៏សួនច្បារដែរញាតិញោមនេះសាលាបល័យហើយនេះកត់សម្រាប់គ្រូបង្រៀនបងគ្រូបង្រៀនគុណម្ចាស់ដែលលោកមានចំណេះដឹងកើតជាគ្រូបង្រៀនគឺមានការលើកទឹកចិត្តហើយកូននេះម្ចាស់សទ្ធាឯកឧត្តមនាយឧត្តមសេនីយ៍ឧបនាយករដ្ឋមន្ត្រីកាយកម្យាននិងលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនបឋមមម្លៃចំណាយសម្រាប់លើកទឹកចិត្តដល់គ្រូបង្រៀនបានកសាងហើយក្បែរសាលារៀនតែម្ដងបងក្បែរគ្នាចាញ់ពីបង្រៀនមកគឺនៅគាត់នឹងឯងនៅគាត់នឹងអត់ច្បូកច្បល់អត់លោកឡំអីជាមួយសាមណសិស្សទេសាមណសិស្សនៅដោយសាមណសិស្សហើយគ្រូនៅដោយគ្រូហើយនៅក្បែរគាត់គ្រូបង្រៀននឹងមានតម្កល់ព្រះពុទ្ធបដិមាមួយអង្គដែលជារចនាបថពុទ្ធគយាកន្លែងត្រាស់ដឹងបងខ្ញុំសូមពុទ្ធបរិស័ទត្រេកអរជ្រះថ្លាខ្ញុំប្រកាសអាត្មានឹងមិនបានឡាយអីតទៀតទេសូមស្លេះតាមតប៉ុណ្ណេះសិនដោយសារត្រូវឆាន់ត្រូវអីដែរខ្ញុំសូមបានបន់បានកុសលទាំងអស់គ្នាទៅតាមតែនេះវិញមិនឡាយបន្តិចទៀតហ្នឹងឡាយទៅចប់ដំណឹងក្រោយណាហ្នឹងឡាយតិចទៀតណាកុំអញញាតញោម
ហើយមានអីទៀតតាមពិតឡាយមិនអស់ទេញាតិញោមអើយបើតាមតឡាយនោះព្រោះវាមានទេសភាពច្រើនឬសំឡេងសត្វញ៉ែញ៉ែញោមមើលឃីវគ្រប់ទីកន្លែងផងឃីវនេះហៅថាសួនថាសួនអភ័យទានបងសួនអភ័យទានហ្នឹងមានន័យថាសួនដែលមូលហេតុដែលដាក់សួនអភ័យទានហ្នឹងដោយសារនៅនៅកន្លែងសួននេះមានសត្វខ្លាមួយក្បាលសត្វខ្លាមួយក្បាលហ្នឹងមិនកាចទេស្លូតណាស់ញាតិញោមអ្នកអាត្មាសូមបង្ហាញសត្វខ្លានេះអាយញោមឃើញហ្នឹងនោះសត្វខ្លាខ្លានេះស្លូតកាន់សិលហើយអត់កាចទេហើយនេះស្ពានសត្វតែឈើប៉ុណ្ណាស្ពានឈើនេះប្រភេទគេលក់តាមគូយន្តអាត្មាឃើញទៅស្ទាក់ទុកមកគូយន្តពីគូយន្តប៉ិនក៏ជើងហើយក៏ឆ្នៃយកមកធ្វើនេះប្រភេទដើមផ្ចឹកហើយនឹងដើមគូគីបន្តច្រើនផ្ចឹកហ្នឹងហើយហើយនេះទឹកថ្លាញោមមានរំចង់មានផលិតស្អាតណាស់ញោមមានស្ពានបិឆោតមានកញ្ចក់តាវតឹងមានប្រភេទផ្កាបន្ថែតំណាស់ដែរណាខ្ញុំបើយើងដាំចោលក៏អត់អាចមានសម្រស់មានទស្សនភាពបែបនឹងបានទេគឺយើងមានការថែតំមានការយកចិត្តទុកដាក់ណាស់បងyou
256អង្គច្រើនណាស់ក៏ញោមមួយថ្ងៃអស់3ក្រុងកណ្ដក